ចាសសូមគោរពនឹងជម្រាបសួរទូរទស្សនិកជនទាំងអស់ដែលកំពុងតាមដានទូរទស្សន៍ Fresh News ជាទីគោរពនៅក្នុងថ្ងៃនេះផងដែរនាងខ្ញុំនឹងមានកិច្ចសម្ភារពិសេសមួយជាមួយនឹងលោកអ្នកភត្រាដែលជាអ្នកនាំពាក្យក្រសួងបរិស្ថានជួយវិញប្រធានបတ်ពាក់ព័ន្ធទៅនឹងទិវាបរិស្ថានជាតិនិងអន្តរជាតិដូចនេះដើម្បីជៀបកាន់តែច្បាស់អំពីរឿងរ៉ាវនិងប្រវត្តិនៃទិវាបរិស្ថានជាតិនិងអន្តរជាតិនេះយើងនឹងជួបជាមួយនឹងលោកអ្នកភត្រាទាំងអស់គ្នាចាសចាសសូមជម្រាបសួរលោកអ្នកភេតាចាសសូមជម្រាបសួរបាទចាសយើងដឹងហើយនៅថ្ងៃទី5ខែមិថុនាគឺជាថ្ងៃនៃទិវាបរិស្ថានជាតិនិងអន្តរជាតិដូចនេះជាជំហានដំបូងនេះខ្ញុំចង់ឲ្យលោកជួយជម្រាបបន្តិចថាតើទិវានេះមានអត្ថន័យនិងមានប្រវត្តិបែបណាខ្លះដែរចាសបាទសូមអរគុណហើយសូមជម្រាបសួរប្រិមិត្តដែលកំពុងតែតាមដានទស្សនាទូរទស្សន៍ Fresh News ពាក់ព័ន្ធជាមួយនឹងទិវាបរិស្ថានជាតិនិងទិវាបរិស្ថានពិភពលោក5មិថុនាគឺមានប្រវត្តិកើតចេញមកពីកិច្ចប្រជុំនៃការសម្រេចនេះគឺកើតចេញពីកិច្ចប្រជុំរបស់អង្គការសហប្រជាជាតិដែលនៅចន្លោះពីថ្ងៃទី5ខែមិថុនាដល់ថ្ងៃទី16ខែមិថុនាឆ្នាំ1972ដែលកំណត់ទៅលើគោលការណ៍នៃបរិស្ថានរបស់មនុស្សហើយកាលដែលសម្រេចនឹងមកគឺបានធ្វើឲ្យអង្គការសហប្រជាជាតិកំណត់យកទិវាមួយដែលសំដៅទៅលើការយល់ដឹងអំពីបរិស្ថានអញ្ចឹងហើយបានជាគេកំណត់ថាជាទិវាបរិស្ថានពិភពលោកហើយសម្រាប់ប្រទេសកម្ពុជារបស់យើងនេះគឺយើងបានប្ររពទិវានេះដែរហើយសូមបញ្ជាក់ថាទិវាបរិស្ថានពិភពលោកនេះគឺត្រូវបានចាប់ដើមប្ររពតាំងតែពីឆ្នាំ1974គឺ2ឆ្នាំក្រោយពីមានការសម្រេចរបស់អង្គការសហប្រជាជាតិហើយប្រទេសនានានៅលើពិភពលោកបានប្ររពទិវានេះក៏ដូចជាប្រទេសកម្ពុជាដែរដែលបានប្ររពទិវានេះនៅតាមតំបន់នានានៅក្នុងប្រទេសកម្ពុជានៅក្នុងគោលបំណងមួយគឺដើម្បីបញ្ជូនសារទៅឲ្យប្រជាពលរដ្ឋខ្មែរនិងប្រជាពលរដ្ឋទូទៅនៅលើពិភពលោកហ្នឹងគឺឲ្យបានយល់ជ្រួតជ្រាបអំពីសារៈប្រយោជន៍នៃបរិស្ថានថាតើបរិស្ថានបានចូលរួមយ៉ាងដូចម្តេចខ្លះនៅក្នុងជីវិតយើងក្នុងការត្រួតត្រងទាំងជីវិតក៏ដូចជាជីវភាពហើយថាតើបរិស្ថានមានសារៈប្រយោជន៍អ្វីខ្លះសម្រាប់ការរស់នៅរបស់មនុស្សរបស់សត្វនិងរបស់រុក្ខជាតិនេះបាទអញ្ចឹងបានជាការប្ររពទិវាបរិស្ថាននេះដែលយើងប្ររពរួមគ្នាតែម្ដងសម្រាប់ប្រទេសកម្ពុជាគឺទិវាបរិស្ថានជាតិនិងទិវាបរិស្ថានពិភពលោក5មិថុនាដើម្បីបណ្ដុះស្មារតីស្រឡាញ់បរិស្ថាននៅក្នុងចំណោមប្រជាពលរដ្ឋឲ្យបងប្អូនប្រជាពលរដ្ឋចូលរួមនៅក្នុងការថែរក្សាបរិស្ថានសម្អាតអនាម័យដើម្បីផាសុកភាពនៃការរស់នៅក៏ដូចជាធានាបាននៅនិរន្តរភាពបរិស្ថានហើយគុណភាពបរិស្ថានត្រូវបានធានាដែរបាទចា៎ចូលនៅក្នុងឆ្នាំនេះវិញតើទិវាបរិស្ថានជារបស់យើងនឹងធ្វើឡើងនៅក្នុងតំបន់ណាដែរហើយធ្វើឡើងនៅពេលណានៅក្រៅប្រទេសបាត់អ្វីដែរចា៎បាទសូមអរគុណនៅឆ្នាំ2019នេះព្រះរាជាណាចក្រកម្ពុជារបស់យើងក៏ដូចជាពិភពលោកទាំងមូលបានប្ររពទិវាបរិស្ថានហើយទិវាបរិស្ថាននេះសម្រាប់ពិភពលោកនៅក្នុងឆ្នាំ2019នេះគឺគេបានកំណត់យកប្រធានបទមួយគឺរួមគ្នាទប់ស្កាត់ការបំពុលខ្យល់ហើយសម្រាប់ប្រទេសកម្ពុជារបស់យើងគឺយើងចាប់ផ្ដើមប្ររពនៅថ្ងៃទី5ខែមិថុនាគឺនៅទីក្រុងប្លោយប៉ែតនៅក្នុងខេត្តបន្ទាយមានជ័យដែលនៅទីនោះគឺជាតំបន់សេដ្ឋកិច្ចមួយហើយក៏មានមនុស្សឆ្លងកាត់ច្រើនហើយមានមនុស្សរស់នៅច្រើនហើយការបំពុលក៏មានដែរហើយការបំពុលហ្នឹងគឺការបំពុលដោយថង់ផ្លាស្ទិក
និងសម្រាមផ្សេងៗទៀតដែលធ្វើឲ្យបរិស្ថានមិនសូវល្អដែលយើងចាំបាច់គឺត្រូវតែធ្វើយុទ្ធនាការចុះអប់រំផ្សព្វផ្សាយអំពីសារៈប្រយោជន៍នៃការចូលរួមការពារបរិស្ថានហើយនៅក្នុងការប្រពៃនៅក្នុងប្រទេសកម្ពុជាយើងនៅឆ្នាំ2019នេះគឺយើងផ្ដោតទៅលើការរួមគ្នានៅក្នុងការទប់ស្កាត់ការបំពុលខ្យល់គឺតាមរយៈការអប់រំណែនាំកុំឲ្យបងប្អូនប្រជាពលរដ្ឋដុតសំរាមដោយអនាធិបតេយ្យមានន័យថាការដុតសំរាមដែលมันមានក្បួនច្បាប់ត្រឹមត្រូវมันស្ថិតនៅក្រោមសេតនភាពខ្ពស់មួយដែលការដុតសំរាមដែលយើងធ្វើរាល់ថ្ងៃនេះគឺជាការដុតសំរាមមួយដែលបង្កផលប៉ះពាល់ទៅដល់បរិយាកាសគឺមានន័យថាការដុតដែលมันគ្រប់ទៅតាមអង្សារបស់វាគឺពីព្រោះថាការដុតសំរាមដែលធ្វើមិនឲ្យមានប៉ះពាល់ទៅដល់បរិយាកាសហ្នឹងគឺត្រូវតែកម្រិតលើសពី800អង្សាទៅប៉ុន្តែការដុតរបស់យើងនេះគឺនៅក្រោមកម្រិតហ្នឹងវាផ្ទុយទៅវិញវាផ្ដល់នៅឱកាសទៅឲ្យសារធាតុគីមីដែលមាននៅក្នុងផ្សែងរួមនឹងសារធាតុផ្សេងៗទៀតគឺបំភាយវាចូលទៅក្នុងបរិយាកាសដែលបង្កើតឲ្យមានការបំពុលខ្យល់មួយវិញទៀតក៏យើងធ្វើការផ្សព្វផ្សាយអំពីផលប៉ះពាល់ដែលកើតចេញមកពីការដុតព្រៃចាប់សัตว์ឬមួយក៏ការដុតព្រៃដែលបានមកពីមានថាកំតិកកំទីធម្មជាតិដែលបានមកពីការបោសសម្អាតទីលានកន្លែងដាំដុះកន្លែងចំការឬមួយក៏កន្លែងសម្បទានដីសេដ្ឋកិច្ចអីជាដើមការដុតនេះគឺវាអាចបង្កផលប៉ះពាល់ទៅដល់បរិយាកាសដែរនៅពេលដែលកម្រិតនៃភាគល្អិតតូចនៅក្នុងខ្យល់ហ្នឹងគឺគេហៅ PM 2.5ជាកម្រិតភាគល្អិតតូចៗនៅក្នុងខ្យល់នៅក្នុងបរិយាកាសដែលវាមានទំហំរបស់វាហ្នឹងគឺតូចជាង10ដងនៃសរសៃសក់ហើយបើសិនជាសារធាតុហ្នឹងកើនឡើងគឺវាធ្វើឲ្យមានផលប៉ះពាល់ដល់ការដកដង្ហើមដូចយើងឃើញស្រាប់សម្រាប់ប្រទេសកម្ពុជារបស់យើងនិងប្រទេសមួយចំនួននៅក្នុងតំបន់គឺរងគ្រោះនៅបាតុភូតអេលីណូគឺការឡើងកម្ដៅនៃបរិយាកាសដែលធ្វើឲ្យមានបញ្ហាមួយចំនួនធ្វើឲ្យមានការប៉ះពាល់ដល់ខ្យល់ដកដង្ហើមដូចជាករណីប្រទេសថៃជាដើមនៅប្រហែលខែកន្លងទៅនេះគឺមានបញ្ហាដោយសារតែកម្រិតនៃភាគល្អិតនៅក្នុងខ្យល់ហ្នឹងគឺមានការកើនឡើងសម្រាប់ប្រទេសកម្ពុជាយើងមានម៉ាស៊ីនតាមដានគុណភាពខ្យល់ក៏ដូចជារំញ័រឬមួយក៏ការរំញ័រដោយសម្លេងអីផ្សេងផ្សេងអញ្ចឹងគឺតាមអ្វីដែលយើងវាតម្លៃគឺប្រទេសកម្ពុជាយើងមិនមានបញ្ហាលើខ្យល់នោះទេគឺគុណភាពខ្យល់របស់យើងល្អប្រសើរពីព្រោះយើងមានកត្តាជាច្រើននៅក្នុងនោះយើងមានព្រៃឈើយើងមានការបំពុលតិចតួចពីផ្សែងដោយសារតែមធ្យោបាយរបស់យើងនៅមានកម្រិតនៅឡើយវាអត់មានការកើនឡើងច្រើនខ្លាំងទេបើប្រៀបធៀបជាមួយនឹងប្រទេសថៃនៅទីក្រុងបាងកករថយន្តមានរហូតដល់10លានគ្រឿងសម្រាប់ប្រទេសកម្ពុជាយើងនៅទីក្រុងភ្នំពេញគឺមានប្រមាណជារថយន្តជិត1លានគ្រឿងម៉ូតូជាង1លានគ្រឿងអញ្ចឹងគឺកម្រិតនៃការបំពុលមានក៏ប៉ុន្តែវាមិនដល់ថ្នាក់ប្រកាសអាសន្នឬមួយក៏បង្កផលប៉ះពាល់ខ្លាំងទៅដល់សុខភាពដូចនៅប្រទេសថៃនោះទេបាទអញ្ចឹងហើយបានជាទីវាបរិស្ថានជាតិនេះគឺយើងធ្វើការផ្សព្វផ្សាយអំពីផលប៉ះពាល់នៃការបំពុលខ្យល់ហើយនឹងថានឹងបណ្ដុះគំនិតយ៉ាងម៉េចឲ្យប្រជាពលរដ្ឋនឹងគឺគាត់ស្រឡាញ់បរិស្ថានគាត់ស្រឡាញ់ខ្យល់អាកាសនៃដកដង្ហើមរបស់គាត់ព្រោះថាបើសិនជាខ្យល់អាកាសល្អសុខភាពរបស់គាត់ក៏ល្អដែរបាទចា
ចុះអឺអ្វីដែលជាគោលដៅចម្បងដែលយើងប្រារព្ធពិធីនេះឡើងណាហើយយើងគិតថានឹងធ្វើនឹងទទួលបានផលយ៉ាងណាមកវិញបន្ទាប់ពីប្រារព្ធទិវាបរិស្ថានជាតិអីរួចហើយគោលដៅសំខាន់របស់យើងដែលយើងប្រារព្ធទិវាជាតិបរិស្ថាននិងពិធីវាបរិស្ថានពិភពលោកនេះគឺនៅក្នុងគោលដៅមួយគឺបញ្ជូនសារទៅឲ្យប្រជាពលរដ្ឋឲ្យគិតគូរអំពីបរិស្ថានការរស់នៅស្អាតមានអនាម័យហើយនឹងការចេះវិចខ្ចប់សម្រាមឲ្យបានត្រឹមត្រូវក៏ដូចជាការគ្រប់គ្រងនៅសំណល់រឹងរាវទឹកកខ្វក់ដែលខ្លួនបានបង្កើតឡើងនឹងឲ្យបានត្រឹមត្រូវដោយគោរពទៅតាមបទដ្ឋានបរិស្ថានដូចជាការទុកដាក់សម្រាមគឺគួរតែធ្វើការបែងចែកទៅតាមប្រភេទសម្រាមដែលជាសម្រាមសរីរាង្គសម្រាមផ្លាស្ទិករឿងសំណល់ដែលមានសម្រាមដែលមានសារធាតុគីមីគ្រោះថ្នាក់បាទអញ្ចឹងត្រូវបែងចែកអញ្ចឹងហើយការចូលរួមរបស់ប្រជាពលរដ្ឋក៏សំខាន់នៅក្នុងការបែងចែកសម្រាមឲ្យតាមប្រភេទនិងការចូលរួមកាត់បន្ថយសម្រាមការសំតាមពិតទៅសម្រាមយើងគិតថាវាជារបស់គ្មានប្រយោជន៍ប៉ុន្តែសម្រាមគឺផ្ដល់នូវផលសេដ្ឋកិច្ចជាច្រើនហើយបើសិនជាយើងធ្វើការគ្រប់គ្រងបានល្អយើងញែកបានល្អសម្រាមដែលយើងយកទៅចាក់នៅលើទីលាននេះគឺនឹងកាត់បន្ថយជាក់ស្ដែងដូចជានៅរាជធានីភ្នំពេញនៅក្នុងមួយថ្ងៃសម្រាមដែលផលិតឡើងនឹងគឺប្រមាណជា3000តោននៅក្នុងមួយថ្ងៃនៅក្នុងនោះគឺ 65% ជាសំណល់សើមជាសម្រាមសើមហើយជាង 20% ជាសំណល់ផ្លាស្ទិកហើយនៅ 10% ទៀតជាសំណល់សំណងសំណល់រឹងចា 20% នៃសំណល់ផ្លាស្ទិកនេះគឺបើយើងគិតអំពីថង់ផ្លាស្ទិកវិញគឺមានប្រមាណជា10លានថង់ហើយមួយថ្ងៃ10លានថង់គឺច្រើនណាស់ហើយហេតុអីបានជាកំណើនច្រើនដោយសារតែបងប្អូនជាបរតយើងការប្រើប្រាស់ជួនកាលពេលខ្លះគឺប្រើប្រាស់ថង់ផ្លាស្ទិកហ្នឹងថង់មួយតែម្ដងឯងអញ្ចឹងខ្ចប់ម្ហូបអាហារឬមួយក៏របស់របរពីផ្សារមកយកមកដល់ផ្ទះបងប្អូនគ្រាន់តែដកយកសាច់ឬមួយក៏បន្លែអីចេញគឺថង់ផ្លាស្ទិកហ្នឹងគាត់មិនបានប្រើប្រាស់ឡើងវិញទេគាត់បោះចូលទៅក្នុងធុងសំរាមអញ្ចឹងដែលធ្វើឲ្យកំណើននៃធុងនៃសំណល់ផ្លាស្ទិកហ្នឹងកើនឡើងប៉ុន្តែបើបងប្អូនចូលរួមនៅក្នុងការអនុវត្តនៅគោលការណ៍ 3R គេហៅការកាត់បន្ថយការប្រើប្រាស់ការកែច្នៃឡើងវិញប្រើប្រាស់ឡើងវិញគឺធ្វើឲ្យថង់ផ្លាស្ទិកមួយដែលយើងមាននេះយើងអាចប្រើប្រាស់បាន2ឬមួយក៏3ដងអញ្ចឹងមានន័យថាមួយថ្ងៃយើងប្រើប្រាស់ថង់ផ្លាស្ទិក5បើសិនជាយើងប្រើប្រាស់ឡើងវិញបាន2ឬមួយក៏3អញ្ចឹងមួយថ្ងៃយើងអាចប្រើប្រាស់ត្រឹមតែ2ថ្មីឡើងវិញឯងអញ្ចឹងគឺកម្រិតហ្នឹងគឺថយចុះអញ្ចឹងយើងបញ្ជូនសារអប់រំទៅឲ្យពួកគាត់អញ្ចឹងមួយទៀតឲ្យគាត់ចូលរួមថែរក្សាធនធានធម្មជាតិរបស់យើងដែលធនធានធម្មជាតិរបស់យើងសំខាន់ដែលវាផ្ដល់នៅផលប្រយោជន៍យ៉ាងច្រើនសម្រាប់ជីវិតមនុស្សជីវិតសត្វហើយនិងបរិយាកាសនៅក្នុងប្រទេសកម្ពុជារបស់យើងដែរអញ្ចឹងគោលបំណងរបស់យើងហ្នឹងគឺចង់ឲ្យប្រជាពលរដ្ឋគាត់យល់ដឹងអំពីបញ្ហាទាំងអស់ហ្នឹងហើយចូលរួមជាមួយនឹងអាជ្ញាធរជាមួយរាជរដ្ឋាភិបាលជាមួយនឹងក្រសួងបរិស្ថានដើម្បីសម្អាតអនាម័យបរិស្ថានហើយត្រូវចាត់ទុកថានៅកន្លែងណាក៏ដោយគឺជាផ្ទះរបស់យើងទាំងអស់គ្នាហើយអារម្មណ៍របស់ខ្ញុំអារម្មណ៍របស់បងប្អូនទាំងអស់គ្នានៅពេលដែលយើងចូលផ្ទះគឺយើងចង់ឲ្យផ្ទះរបស់យើងស្អាតអញ្ចឹងយើងទៅកន្លែងណាក៏ដោយទៅកន្លែងទេសចរកន្លែងទីតាំងរមណីយដ្ឋានទេសចរក៏ដោយទៅកន្លែងណាក៏ដោយកន្លែងធ្វើការក៏ដោយកន្លែងផ្សារឬមួយក៏អីក៏ដោយគឺថាធ្វើម៉េចមានការទទួលខុសត្រូវមួយគឺធ្វើឲ្យបរិស្ថានរបស់យើងនឹងល្អស្អាតអញ្ចឹងនេះជា
គោលបំណងរបស់ការប្រពៃនៃទិវាជាតិបរិស្ថានក៏ដូចជាទិវាបរិស្ថានពិភពលោកគឺនៅក្នុងគោលបំណងនេះហើយយើងរំពឹងថាតាមរយៈសកម្មភាពនៃការចោះអប់រំផ្សព្វផ្សាយរបស់ក្រមការងារក៏ដូចជាការរៀបចំប្រពៃនៅតាមតំបន់នានានៅក្នុងប្រទេសកម្ពុជាតាមខេត្តរាជធានីនានាក៏ដូចជានៅតាមសាលារៀននៅតាមក្រុមហ៊ុនឯកជនផ្សេងៗគឺយើងជឿជាក់ថាសារនៃការអប់រំបរិស្ថាននេះនឹងជ្រួតជ្រាបទៅដល់បងប្អូនប្រជាពលរដ្ឋហើយបងប្អូនប្រជាពលរដ្ឋនឹងចូលរួមជាមួយនឹងយើងទាំងអស់គ្នានៅក្នុងការសម្អាតអនាម័យបរិស្ថានបាទចា៎យើងនិយាយអំពីសំរាមច្រើនមែនទែនហើយពាក់ព័ន្ធទៅនឹងប្រជាពលរដ្ឋជាដើមក្នុងការប្រើប្រាស់សំរាមឬក្នុងការប្រើប្រាស់ថង់ផ្លាស្ទិកហើយខ្លះទៅជាសំរាមប៉ុន្តែឥឡូវយើងចូលកលែកមកមើលការគ្រប់គ្រងនៃសំរាមវិញម្ដងក្នុងនាមលោកផ្ទាល់ជាអ្នកនាំពាក្យនៃក្រសួងបរិស្ថានផ្ទាល់តើលោកមានការវាយតម្លៃយ៉ាងណាដែរចំពោះការគ្រប់គ្រងសំរាមទាំងកាកសំណល់រឹងរាវក៏ដូចជាគុណភាពខ្យល់នៅក្នុងប្រទេសកម្ពុជារបស់យើងបើយើងនិយាយអំពីស្ថានភាពជារួមពាក់ព័ន្ធជាមួយនឹងការគ្រប់គ្រងសំរាមគឺពីមួយឆ្នាំទៅមួយឆ្នាំយើងអាចវាយតម្លៃថាគឺមានការផ្លាស់ប្ដូរចា៎ផ្លាស់ប្ដូរគឺមានន័យថាការយល់ដឹងរបស់ប្រជាពលរដ្ឋគឺមានការកើនឡើងការចូលរួមរបស់ប្រជាពលរដ្ឋក៏មានចំនួនកើនឡើងចា៎ហើយសោភ័ណភាពនៅតាមបណ្ដាទីប្រជុំជនរាជធានីខេត្តតាមទីក្រុងនានាគឺយើងឃើញថាមានស្ថានភាពមួយគឺល្អប្រសើរទោះបីជាកន្លែងតំបន់ខ្លះនៅមានបញ្ហាក៏ប៉ុន្តែយើងក៏លើកមើលជារួមនៅក្នុងស្ថានភាពបរិស្ថាននៅក្នុងស្រុកខ្មែរយើងនេះទីប្រជុំជនយើងឃើញថាអាចថាមានការល្អស្អាតពីព្រោះដោយសារតែការទម្លាក់ថវិកាពីរាជរដ្ឋាភិបាលកម្ពុជាទៅឲ្យស្រុកខណ្ឌក្រុងសម្រាប់ទិសដៅនៅក្នុងការកសាងនៅសមត្ថភាពរបស់ស្រុកខណ្ឌទាំងនោះក្នុងការគ្រប់គ្រងសំណល់រឹងរាវរបស់ខ្លួនហើយមួយវិញទៀតសម្រាប់ក្រសួងបរិស្ថានគឺយើងបានធ្វើប្រតិភូកម្មអំណាចនៃការទទួលខុសត្រូវលើការគ្រប់គ្រងសំរាមនេះគឺទៅឲ្យអាជ្ញាធររាជធានីខេត្តមានថាទៅឲ្យអាជ្ញាធរថ្នាក់ក្រមជាតិក្រសួងបរិស្ថានយើងគឺមិនគ្រប់គ្រងដោយផ្ទាល់ទៅលើសំរាមទៅលើស្អីទាំងអស់ហ្នឹងទេយើងជាអ្នកដែលចេញនៅគោលនយោបាយចេញនៅយុទ្ធសាស្ត្រផ្សេងៗដើម្បីឲ្យអាជ្ញាធរថ្នាក់ក្រមជាតិហ្នឹងគាត់អនុវត្តអញ្ចឹងគឺឥឡូវនេះគឺយើងបានផ្ទេរភារកិច្ចហ្នឹងដើម្បីឲ្យអាជ្ញាធរថ្នាក់ក្រមជាតិហ្នឹងគាត់គ្រប់គ្រងដោយផ្ទាល់តែម្ដងទៅលើសោភ័ណភាពទៅលើសំរាមដែលនៅកន្លែងមូលដ្ឋានរបស់ពួកគាត់អញ្ចឹងគឺយើងបានសម្របសម្រួលក៏ដូចជារៀបចំនៅនីតិវិធីច្បាប់ផ្សេងៗដើម្បីឲ្យពួកគាត់អនុវត្តហើយការគ្រប់គ្រងសំរាមនេះគឺយើងឃើញថាមានការវិវត្តហើយជាពិសេសរាជធានីភ្នំពេញគឺយើងឥឡូវនេះយើងឃើញមានការប្រែប្រួលមុខមាត់ថ្មីច្រើនហើយសោភ័ណភាពស្អាតខេត្តមួយចំនួនក៏ចាប់ផ្ដើមលេចធ្លោដែរដូចជាខេត្តកែបបាទដែលការរចនានៅផ្លូវក៏ដូចជាមានការដាំដើមកង្កោកនៅជុំវិញហ្នឹងគឺពេលដែលរដូវផ្កាគឺស្អាតមែនទែនដែលនេះគឺជាការចាប់អារម្មណ៍របស់ប្រជាពលរដ្ឋទូទៅហើយយើងត្រូវការកន្លែងស្អាតស្អាតផ្សេងៗទៀតពីព្រោះប្រជាពលរដ្ឋខ្មែរយើងបច្ចុប្បន្ននេះគាត់មានជីវភាពធូរធារសេដ្ឋកិច្ចរបស់យើងមានកំណើនប្រចាំឆ្នាំចន្លោះពីប្រមាណជា 7.5% ដែលធ្វើឲ្យជីវភាពរបស់ប្រជាពលរដ្ឋគឺមានការប្រែប្រួលហ
ហើយអ្នកដែលមានវណ្ណៈកណ្ដាលហ្នឹងគឺមានថាអ្នកដែលមានជីវភាពមធ្យមនេះគឺឥឡូវកំណើនឡើងខ្លាំងមែនតើចា៎បាទដែលគាត់មានលទ្ធភាពនៅក្នុងការធ្វើដំណើរកំសាន្តនៅពេលដែលឈប់សម្រាកមានថវិកាលទ្ធភាពនៅក្នុងការទៅហូបអាហារឆ្ងាញ់ឆ្ងាញ់ដូច្នេះពួកគាត់ចាប់ផ្ដើមគិតអំពីអាហារសុខភាពសម្រាប់គាត់គិតអំពីកន្លែងដែលមានសុខសុខភាពនិងជាកន្លែងដែលស្អាតគាត់អត់ត្រូវការកន្លែងដែលសម្រាមឬមួយក៏អីទេអញ្ចឹងហើយបានជាកម្រិតនេះដែលជំរុញឲ្យអាជ្ញាធរជំរុញឲ្យអ្នកភាគីពាក់ព័ន្ធនានាគិតគូរកាន់តែខ្លាំងថែមទៀតដើម្បីឆ្លើយតបទៅនឹងបំណងរបស់ប្រជាពលរដ្ឋចង់បានកន្លែងដែលស្អាតចង់ការរស់នៅប៉ុន្តែទន្ទឹមគ្នានេះអ្នកដែលបងប្អូនប្រជាពលរដ្ឋដែលទៅទស្សនាទៅកន្លែងកំសាន្តទៅហូបទៅអីហ្នឹងសូមចូលរួមដែរបើអញ្ជើញទៅកន្លែងធ្វើកន្លែងពិកនិចនៅរមណីយដ្ឋានអីគឺវិចខ្ចប់ឲ្យបានត្រឹមត្រូវបើទៅអញ្ជើញទៅហូបអីនៅកន្លែងភោជនីយដ្ឋានសូមកុំដៃហ្នឹងគឺលវាសពេកថាយកกระดาษមួយមកជូតមាត់ជូតចានឬមួយក៏ជូតចង្កឹះក៏ប៉ុន្តែបោះចោលនៅក្រោមតុមិនគួរតែដាក់នៅក្នុងធុងសំរាមអញ្ចឹងនៅក្នុងការគ្រប់គ្រងលើកិច្ចគាំពៀបរិស្ថានទៅលើសំរាមទៅលើអីនេះគឺយើងឃើញថាមានការវិវត្តទៅមុខជាវិជ្ជមានទាំងការយល់ដឹងរបស់ប្រជាពលរដ្ឋទាំងការទទួលខុសត្រូវរបស់អាជ្ញាធរនៅក្នុងការសម្អាតអនាម័យបរិស្ថានហើយចំណែកឯកិច្ចការផ្សេងផ្សេងទៀតដែលពាក់ព័ន្ធជាមួយនឹងធនធានធម្មជាតិក៏មានការយល់ដឹងច្រើនប្រជាពលរដ្ឋឥឡូវគាត់ចាប់ផ្ដើមឈឺឆ្អាលនៅក្នុងការចូលរួមអភិរក្សនឹងការពារធនធានធម្មជាតិប្រជាពលរដ្ឋខ្លះគាត់ស្រឡាញ់បរិស្ថានខ្លាំងគាត់ធ្វើដំណើរពេលខ្លះមានបងប្អូនប្រជាពលរដ្ឋខ្លះដែលគាត់គ្មានមុខរបរអ្វីក្រៅពីការទៅចាប់សត្វបបាញ់សត្វឬមួយក៏អីហ្នឹងគាត់លក់សត្វលក់អីនៅតាមដងផ្លូវប្រជាពលរដ្ឋខ្លះគាត់ស្រឡាញ់ធម្មជាតិគាត់សុខចិត្តយកលុយហៅប៉ៅរបស់គាត់ដើម្បីទិញសត្វហ្នឹងយកទៅលែងនៅក្នុងព្រៃដើម្បីឲ្យរស់រានជីវិតវិញចំណុចនេះគឺបើប្រៀបធៀបទៅមុនពីមុនបងប្អូនប្រជាពលរដ្ឋខ្លះក៏អត់សូវចាប់អារម្មណ៍ពីបញ្ហាហ្នឹងឯងប៉ុន្តែដោយសារតែមានការផ្សព្វផ្សាយទូលំទូលាយការសហការរវាងក្រសួងជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយជាមួយនឹងសហការជាមួយក្រុមហ៊ុនឯកជនសាលារដ្ឋផ្សេងៗគឺយើងធ្វើការផ្សព្វផ្សាយអំពីសារៈសំខាន់នៃបរិស្ថាននេះគឺធ្វើឲ្យប្រជាពលរដ្ឋហ្នឹងគាត់ចាប់ផ្ដើមយល់ដឹងគាត់ចាប់ផ្ដើមចូលរួមហើយកាលណាដែលគាត់យល់ដឹងច្រើនគាត់ចូលរួមខ្ញុំថាយើងអត់ចាំបាច់ដាក់អ្នកដែលបោសសម្រាមនៅតាមផ្លូវច្រើនពេកទេហើយក៏មិនចាំបាច់ដាក់ពង្រាយធុងសម្រាមច្រើនណាស់ណាដែរគឺបងប្អូនប្រជាពលរដ្ឋគាត់នឹងរៀបចំក៏ដូចជាគ្រប់គ្រងសម្រាមរបស់គាត់បានល្អនេះជាអ្វីដែលយើងអាចវាយតម្លៃថាការយល់ដឹងរបស់ប្រជាពលរដ្ឋបានល្អហើយកម្រិតនៃស្ថានភាពបរិស្ថានរបស់យើងក៏មានការវិវត្តទៅមុខដែរបាទចា៎អឺមុននេះលោកក៏បានបញ្ជាក់អំពីការគ្រប់គ្រងនៃធនធានធម្មជាតិក៏ដូចជាសត្វព្រៃឈើនៅក្នុងប្រទេសកម្ពុជាយើងផងដែរអញ្ចឹងមួយវិញទៀតនេះខ្ញុំចង់ឲ្យលោកជួយបញ្ជាក់បន្តិចថាតើនៅពេលបច្ចុប្បន្ននេះក្រសួងក៏ដូចជាស្ថាប័នផ្សេងៗទាំងអស់ដែលជាស្ថាប័នរដ្ឋរបស់យើងមានយន្តការឬមួយក៏មានវិធានការណាខ្លះដើម្បីការពារធនធានធម្មជាតិរបស់យើងក៏ដូចជាព្រៃឈើនៅក្នុងប្រទេសកម្ពុជាជាពិសេសនឹងខ្ញុំចង់ឲ្យបញ្ជាក់ថាតើបច្ចុប្បន្នកម្រិតព្រៃឈើនៅប្រទេសកម្ពុជាមានប្រហែលប្រមាណភាគរយដែរចា
បាទព្រៃគម្របព្រៃឈើនៅប្រទេសកម្ពុជារបស់យើងមានប្រមាណជា 50% ដែលយើងនៅសល់នៅក្នុងពេលបច្ចុប្បន្ននេះចា៎ហើយបើយើងនិយាយអំពីផ្ទៃដីសម្រាប់ការគ្រប់គ្រងរបស់ក្រសួងបរិស្ថានពីព្រោះយើងការគ្រប់គ្រងព្រៃឈើគឺដែនសមត្ថកិច្ច2គឺពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទហើយនឹងក្រសួងបរិស្ថានហើយក្រោយពីមានការកំណែតម្រង់ស៊ីជម្រៅរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននៅក្នុងអាណត្តិទី5កន្លងទៅនេះយើងបានធ្វើកំណែតម្រង់ស៊ីជម្រៅមួយគឺការធ្វើកំណែតម្រង់រវាងទួលនីតិនិងភារកិច្ចរបស់ក្រសួងបរិស្ថាននិងក្រសួងកសិកម្មដោយនៅក្នុងនោះគឺក្រសួងបរិស្ថានដែលបានគ្រប់គ្រងទៅលើសម្បត្តិដីសេដ្ឋកិច្ចគ្រប់គ្រងទៅលើតំបន់អភិរក្សអីផ្សេងផ្សេងហ្នឹងគឺក៏ដូចជាក្រសួងកសិកម្មក៏មានដីសម្បត្តិសេដ្ឋកិច្ចក៏ដូចជាតំបន់អភិរក្សអញ្ចឹងគឺយើងបែងចែកគ្នាឡើងដាច់ឲ្យដាច់គឺក្រសួងបរិស្ថានបានធ្វើការវាយតម្លៃពិនិត្យមើលទៅលើតំបន់សម្បត្តិដីសេដ្ឋកិច្ចហ្នឹងហើយគឺយើងបានផ្ទេរការទទួលខុសត្រូវនេះទៅឲ្យក្រសួងកសិកម្មចំណែកឯក្រសួងកសិកម្មគឺត្រូវផ្ទេរមកវិញនៅតំបន់អភិរក្សដែលខ្លួនគ្រប់គ្រងហ្នឹងមកឲ្យក្រសួងបរិស្ថានគ្រប់គ្រងវិញចា៎អញ្ចឹងនៅក្នុងស្ថានភាពគម្របព្រៃឈើរបស់យើងគឺមានប្រមាណជានៅសល់ប្រមាណជា 50% ហើយសម្រាប់ក្រសួងបរិស្ថានគឺយើងគ្រប់គ្រងផ្ទៃដីរហូតដល់7លាន5សែនហិកតាគឺស្មើប្រមាណជា 41% នៃផ្ទៃដីសរុបរបស់ប្រទេសកម្ពុជាដែលកំពុងតែស្ថិតនៅក្រោមការគ្រប់គ្រងនិងអភិរក្សរបស់ក្រសួងបរិស្ថានដែលនៅទូទាំងប្រទេសហើយចំពោះការងារអភិរក្សយើងបានសហការជាមួយនឹងអាជ្ញាធរយើងក្រសួងបរិស្ថានយើងមានមន្ត្រីឧទ្យានរក្សរបស់យើងចំនួន1220នាក់ដែលកំពុងតែឈរជើងនៅតាមតំបន់ការពារធម្មជាតិដែលមានដែនជម្រកសត្វព្រៃដែលមានឧទ្យានជាតិមានតំបន់ប្រើប្រាស់ច្រើនយ៉ាងដើម្បីទប់ស្កាត់នៅការកាប់រុករានទន្ទ្រានកាន់កាប់ដីធ្លីដោយខុសច្បាប់ក៏ដូចជាការបរបាញ់សត្វដោយខុសច្បាប់និងការចាប់ដីរដ្ឋធ្វើជាកម្មសិទ្ធិដែលចំណុចនេះហើយដែលក្រសួងបរិស្ថានបានចេញការអំពាវនាវក៏ដូចជាប្រមានជាច្រើនលើកច្រើនដងហើយនឹងអនុវត្តច្បាប់ប្រឆាំងទៅនឹងជនល្មើសច្បាប់ដែលរុករានទន្ទ្រានកាន់កាប់ដីធ្លីហើយជាថ្មីម្ដងទៀតតាមរយៈព្រះញាវយើងខ្ញុំក៏សូមអំពាវនាវទៅដល់បងប្អូនប្រជាពលរដ្ឋស្មោះត្រង់ស្លូតត្រង់ដែលចាញ់បោកមេខ្លោងចាញ់បោកមេខ្យល់ដែលបោកប្រាស់កុហកបងប្អូនឲ្យទៅចាប់ដីរដ្ឋដោយខុសច្បាប់ដោយប្រកាន់នៅទ្រឹស្ដីគឺឈ្នះបានដីចាញ់បានលុយហើយពេលខ្លះគឺប្រើបងប្អូនប្រជាពលរដ្ឋទៅកាប់ឆ្កាព្រៃហើយដើម្បីយកមកលក់ឲ្យពួកគេក្នុងតម្លៃថោកដែលការប្រព្រឹត្តនេះគឺជាអំពើខុសច្បាប់បើសិនជាមន្ត្រីរបស់យើងចាប់បានគឺពួកបងប្អូនជាអ្នកដែលប្រឈមមុខចំណែកឯអ្នកដែលនៅពីក្រោយខ្នងគឺពួកគាត់រត់ហើយអញ្ចឹងគឺជាវិធានការគឺយើងមានទាំងការអប់រំទាំងការអនុវត្តច្បាប់ដើម្បីធ្វើម៉េចឲ្យធនធានធម្មជាតិរបស់យើងគឺនៅគង់វង្សហើយយើងក៏សូមបញ្ជាក់ដោយមោទនភាពថាព្រៃឈើនៅក្នុងប្រទេសកម្ពុជាយើងនេះគឺនៅសល់ប្រមាណជា 50% នេះគឺយើងត្រូវការពារឲ្យបានតាមរយៈយន្តការផ្សេងៗតាមរយៈការសហការជាមួយនឹងដៃគូអភិវឌ្ឍន៍ជាមួយនឹងសង្គមស៊ីវិលជាមួយនឹងអាជ្ញាធរមូលដ្ឋានហើយនឹងពង្រាយកម្លាំងរបស់យើងនៅក្នុងនាមជាមន្ត្រីឧទ្យានរក្សនេះគឺចុះល្បាតជាប្រចាំនៅតំបន់ការពារធម្មជាតិដើម្បីទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើតាមពិតទៅគឺត្រឹមតែដកហូតអនុផលព្រៃឈើមិនមានបញ្ហាទេក៏ប៉ុន្តែកុំឲ្យទៅកាប់ផ្ដួលរំលំដើមឈើ
ធ្វើជាអាជីវកម្មគឺនេះជាអំពើខុសច្បាប់ដែលយើងត្រូវការបង្ក្រាបហើយត្រូវការទប់ស្កាត់ដើម្បីយើងថែរក្សាធនធានធម្មជាតិនេះហើយចំណុចសំខាន់មួយទៀតដែលយើងឈានដល់ពេលនេះគឺយើងមានមោទនភាពនៅក្នុងការការពារព្រៃឈើបានយើងទទួលស្គាល់ថាមានការកាប់បំផ្លាញព្រៃឈើពីជនខិលខូចមួយចំនួនក៏ប៉ុន្តែកម្រិតនៃបទល្មើសមានការធ្លាក់ចុះចំនួនបទល្មើសការបរបាញ់សត្វក៏មានការធ្លាក់ចុះយើងអាចថាធ្លាក់ចុះប្រមាណជាជាង 20% នៅឆ្នាំ2018តាមរយៈការទប់ស្កាត់ការបង្ក្រាបនិងការសហការជាមួយនឹងសហគមន៍ការសហការជាមួយនឹងប្រជាពលរដ្ឋហើយនៅឆ្នាំនេះយើងសង្ឃឹមថាចំនួននេះនឹងអាចបន្តធ្លាក់ទៅទៀតហើយធ្វើឲ្យកម្រិតនៃគម្របព្រៃឈើរបស់យើងមានឱកាសនៅក្នុងការដោះឡើងហើយព្រៃឈើយើងមួយចំនួនត្រូវបានការពារបានល្អហើយសត្វព្រៃរបស់យើងក៏ត្រូវបានការពារដែរអញ្ចឹងគឺដើម្បីទប់ស្កាត់ឲ្យបានច្រើនបំផុតតាមដែលអាចធ្វើទៅបាននៅបទល្មើសទាំងអស់នេះទាំងការកាប់បំផ្លាញព្រៃឈើទាំងការបរបាញ់សត្វដោយខុសច្បាប់ក្រសួងយើងមួយមន្ត្រីឧស្សាហនរៈរបស់យើងអាជ្ញាធរមូលដ្ឋានមិនអាចចូលរួមទប់ស្កាត់បានមានប្រសិទ្ធភាព 100% នោះទេចា៎ប៉ុន្តែសំខាន់បំផុតគឺការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋការចូលរួមក្នុងការទប់ស្កាត់តាមរយៈការរាយការណ៍បើសិនជាជួបបទល្មើសបើសិនជាឃើញគេកាប់បំផ្លាញព្រៃឈើបើសិនជាគេឃើញគេដាក់អន្ទាក់ចាប់សត្វឬមួយក៏បរបាញ់សត្វគឺសូមរាយការណ៍មកមន្ត្រីរបស់យើងនៅតំបន់ដែលជិតអស់លោកអ្នកពីព្រោះបើយើងនិយាយពីអន្ទាក់វិញមួយឆ្នាំមួយឆ្នាំគឺយើងបានចុះទៅរើសមានថាចុះទៅដោះចេញនឹងរាប់សែនអន្ទាក់ដែលបើសិនជាយើងគិតថាអន្ទាក់មួយជាប់សត្វមួយមានន័យថាសត្វរាប់សែនក្បាលដែលត្រូវបានសម្លាប់នៅក្នុងមួយឆ្នាំមួយឆ្នាំគឺសត្វព្រៃប៉ុន្តែយើងបានចុះទៅដកហូតយកអន្ទាក់ទាំងអស់នេះមានន័យថាយើងបានជួយអន្ទាក់មួយយើងអាចជួយជួយជីវិតសត្វបានមួយដែលជាកិច្ចការមួយដែលយើងខិតខំប្រឹងប្រែងហើយសម្រាប់ការគ្រប់គ្រងធនធានធម្មជាតិយើងនឹងបន្តប្រឹងប្រែងបន្តទៅទៀតបណ្ដោះមន្ត្រីរបស់យើងដើម្បីឲ្យគាត់មានសមត្ថភាពកាន់តែខ្ពស់ហើយជំរុញឲ្យមានការចូលរួមពីប្រជាពលរដ្ឋបាទព្រោះយើងអាចធ្វើអ្វីបានមិនអាចអត់ការចូលរួមរបស់ប្រជាពលរដ្ឋបានទេចាជលោកអាចបញ្ជាក់បានទេថាអន្ទាក់សត្វទាំងអស់នោះបាទយើងគិតថាភាគច្រើនណាជាប្រភេទអន្ទាក់សត្វប្រភេទអីដែរលោកបាទបើយើងនិយាយអំពីសត្វអន្ទាក់សត្វដែលយើងបានរើសដាក់ដែលបានដកចេញពីតំបន់ការពារធម្មជាតិនៅក្នុងដែនជម្រកសត្វព្រៃនៅក្នុងឧទ្យានជាតិគឺជាប្រភេទសត្វដែលចាប់សត្វព្រៃដូចជាជ្រូកព្រៃឆ្លុះក្តាន់ឬមួយក៏សត្វផ្សេងផ្សេងទៀតឲ្យតែដើរចូលទៅក្នុងអន្ទាក់ហ្នឹងគឺត្រូវតែជាប់ហ่ะពេលខ្លះគឺជាប់សត្វដំរីបាទកូនដំរីនៅពេលខ្លះគឺមន្ត្រីឧស្សាហនរៈរបស់យើងល្បាតនៅតាមព្រៃជួបប្រទេសអញ្ចឹងទៅគឺយើងអាចដោះប្រឡែងបានក៏ប៉ុន្តែពេលខ្លះគឺពេលដែលជន់ពីលិនព្រៃដាក់អន្ទាក់នឹងហើយគាត់ដាក់មកប៉ុន្តែដល់ពេលឃើញមន្ត្រីរបស់យើងដើរល្បាតនៅជុំវិញហ្នឹងគឺអត់ហ៊ានចូលមកឯងពីព្រោះការចាប់សត្វនេះគឺជាអំពើខុសច្បាប់អញ្ចឹងគាត់ខ្លាចកម្លាំងសមត្ថកិច្ចជាមន្ត្រីជាណរៈរបស់យើងចាប់គាត់អញ្ចឹងគាត់អត់ចូលមកក្នុងនឹងទេពេលខ្លះគឺយើងដើរទៅគឺសត្វដែលជាប់ហ្នឹងគឺបានស្លាប់ក៏មាន
ឬមួយក៏ជាប់ស្គមអត់មានអីហូបព្រោះដោយសារតែជាប់អន្ទាក់អញ្ចឹងគឺធ្វើឲ្យបង្កផលប៉ះពាល់យ៉ាងខ្លាំងដល់សត្វអញ្ចឹងហើយបានជាយើងព្យាយាមនៅក្នុងការដើរល្បាតនៅតាមហ្នឹងប្រក្រាបបាត់ល្មើផងដើរដោះអន្ទាក់ផងដើម្បីកុំឲ្យមានការចាប់សត្វដោយខុសច្បាប់ហើយបញ្ហាដែលយើងចុះនេះក៏យើងមានបញ្ហាប្រឈមដែរពីព្រោះក្រុមជនល្មើសគឺសត្វតែមានអាវុធនៅក្នុងដៃមានកបិតមានកភ្លើងឆ្នៃមានកភ្លើងពិតដែលកន្លងទៅនេះគឺមន្ត្រីឧទ្យានុរក្សរបស់យើងគឺរងគ្រោះនៅក្នុងការបាញ់តបរបស់ជនល្មើសដូចជានៅដែនជម្រកសត្វព្រៃស្រែពកដែលមន្ត្រីឧទ្យានុរក្សរបស់យើងដែលពួនចាំចាប់ជនល្មើសដែលបាញ់សត្វហ្នឹងគឺជនល្មើសបានបាញ់សន្ធាប់មកលើមន្ត្រីឧទ្យានុរក្សរបស់យើងបង្ដាលឲ្យលបុះចំណែកឯការបង្ក្រាបបទល្មើសកាប់រុករានទន្ទ្រានកាប់ព្រៃឈើដោយខុសច្បាប់នៅក្នុងខេត្តកំពង់ធំនៅក្នុងស្រុកស្ទោងក៏មន្ត្រីឧទ្យានុរក្សរបស់យើងត្រូវបានរបួសជនល្មើសកាប់5ផ្កាក់ទៅលើខ្លួនគាត់ទៅលើក្បាលគាត់ក៏ប៉ុន្តែសំណាងល្អគឺគាត់មិនបាត់បង់ជីវិតទេឥឡូវនេះគឺគាត់សុខភាពរបស់គាត់នៅល្អធម្មតាទេគាត់បានវិលត្រឡប់ទៅស្រុកវិញហើយអញ្ចឹងតកតងជាមួយនឹងការល្បាតការចុះល្បាតនៅក្នុងតំបន់ការពារធម្មជាតិរបស់យើងនេះគឺយើងមានការលំបាកប៉ុន្តែបងប្អូនមន្ត្រីឧទ្យានុរក្សរបស់យើងមិនបានលះបង់ទេខែប្រាំងអាចងាយស្រួលនៅក្នុងការធ្វើដំណើរបន្តិចក៏ប៉ុន្តែត្រូវឆ្លងអូរឆ្លងស្ទឹងឆ្លងកាត់តំបន់ផ្សេងៗប៉ុន្តែដល់ពេលខែវស្សានេះផ្លូវដែលយើងធ្លាប់តែជិះម៉ូតូជិះបានគឺវាបែកផុកដែលត្រូវធ្វើដំណើរជួនកាលគាត់ចេញពីតំបន់របស់គាត់ហ្នឹងគឺចូលទៅក្នុងព្រៃមួយអាទិត្យអីបានវិលមកវិញបាទអញ្ចឹងគឺទាំងអស់នេះគឺជាកិច្ចខិតខំប្រឹងប្រែងរបស់មន្ត្រីឧទ្យានុរក្សរបស់យើងដើម្បីការពារឲ្យបាននៅធនធានធម្មជាតិហើយដើម្បីលុបបំបាត់នៅបទល្មើសមួយចំនួនដែលនៅកំពុងតែមាននេះគឺយើងត្រៀមជានិច្ចនៅក្នុងការអនុវត្តច្បាប់ហើយម្សាទៀតម្ដងទៀតគឺថាការអាចយើងខ្ញុំអាចការពារបានគុតមុតល្អតាល់តែមានការចូលរួមពីប្រជាពលរដ្ឋចា៎បាទហើយរាយការណ៍ជូនអាជ្ញាធរពាក់ព័ន្ធហើយធ្វើម៉េចលើកទឹកចិត្តឲ្យមន្ត្រីរបស់យើងនេះគាត់ចូលរួមពីព្រោះបងប្អូនខ្លះគាត់មានកូនមានប្រពន្ធប៉ុន្តែគាត់ស្រឡាញ់ធនធានធម្មជាតិគាត់ត្រូវធ្វើដំណើរចូលទៅក្នុងព្រៃដើម្បីការពារនិងអភិរក្សធនធានធម្មជាតិទាំងអស់នេះបាទចាឥឡូវយើងមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងព្រៃឈើបន្តិចទៀតយើងឆ្កល់ថានៅក្នុងប្រទេសកម្ពុជាយើងមានកម្រិតព្រៃឈើរហូតដល់ទៅ 50% ប៉ុន្តែនៅដើមឆ្នាំ2019នេះយើងសង្កេតឃើញថាគឺមានបាតុភូតអេនីណូកើតឡើងហើយមានប្រជាពលរដ្ឋជាច្រើនបានលើកឡើងថាដោយសារតែប្រទេសកម្ពុជាយើងនឹងបាត់បង់ព្រៃឈើទើបយើងជួបប្រទះនឹងបញ្ហាទាំងអស់នេះតើនេះគឺជាមូលហេតុអ្វីវិញទើបប្រទេសកម្ពុជាយើងជួបបាតុភូតនេះហើយក៏សួងផ្ទាល់បានធ្វើអ្វីខ្លះពាក់ព័ន្ធទៅនឹងបញ្ហាបាតុភូតអេលនីណូនេះផងដែរតាមពិតបាតុភូតអេលនីណូមិនមែនមកពីបញ្ហាដែលមានការកាប់ឈើឬមួយអីទេជាបញ្ហាមួយដែលវាកើតចេញពីការប្រែប្រួលអាកាសធាតុហើយការប្រែប្រួលអាកាសធាតុនេះសម្រាប់ប្រទេសកម្ពុជារបស់យើងគឺជាប្រទេសដែលទទួលរងផលប៉ះពាល់នឹងពីប្រទេសដទៃពីព្រោះប្រទេសកម្ពុជាយើងមិនមែនជាអ្នកដែលបង្កើតឬមួយក៏បង្កឲ្យមានការពាក់ព័ន្ធជាមួយនឹងការប្រែប្រួលអាកាសធាតុការប្រែប្រួលអាកាសធាតុមិនមែនមកពីបញ្ហាព្រៃឈើមួយទេ
គឺដូចអ្វីដែលយើងបាននិយាយពីដើមអញ្ចឹងគឺការបំពុលខ្យល់ដែលធ្វើឲ្យបរិយាកាសឡើងក្តៅហើយការបំរែបំរួលនៃដែននគរដែននគររូបនីយកម្មដូចជាមានសំណង់ច្រើនមានអីអញ្ចឹងអាហ្នឹងក៏អាចជាផ្នែកមួយដែលប៉ះពាល់ដែរហើយមួយវិញទៀតគឺកម្ដៅផែនដីមានការកើនឡើងយើងទទួលស្គាល់ថាព្រៃឈើគឺជាផ្នែកមួយក៏ប៉ុន្តែវាមិនមែនទាំងស្រុងទេហើយអ្វីដែលបងប្អូនជាប្រដ្ឋបានលើកឡើងថាប្រទេសកម្ពុជារាំងស្ងួតខ្ជុះភ្លៀងឬមួយក៏អីគឺមកពីព្រៃឈើចង្អុលទៅព្រៃឈើតែមួយអត់ត្រឹមត្រូវទេគឺយើងត្រូវយល់អំពីការប្រែប្រួលអាកាសធាតុដែលមិនមែនតែប្រទេសកម្ពុជាទេដែលរងគ្រោះគឺមានប្រទេសនានានៅលើពិភពលោកដូចជាប្រទេសជប៉ុនដែលទទួលរងនៅស៊ូណាមីប្រទេសឥណ្ឌូនេស៊ីប្រទេសម៉ាឡេស៊ីឬមួយក៏ប្រទេសផ្សេងទៀតដែលទទួលរងគ្រោះដោយកត្តាធម្មជាតិអញ្ចឹងមិនគួរណាចង្អុលតែទៅលើការគ្រប់គ្រងមួយឬការចង្អុលតែទៅលើបញ្ហាដែលកើតមកពីព្រៃឈើឯងព្រៃឈើជាផ្នែកមួយតូចក៏ប៉ុន្តែកត្តាផ្សេងផ្សេងទៀតបានចូលរួមយ៉ាងច្រើននៅក្នុងការធ្វើឲ្យមានការប្រែប្រួលអាកាសធាតុដូចជាប្រទេសឧស្សាហកម្មធំធំមានអាមេរិកមានប្រទេសចិនមានប្រទេសអីផ្សេងផ្សេងទៀតដែលប្រទេសទាំងនោះគឺមានរោងចក្រឧស្សាហកម្មធំធំដែលបំពុលផ្សែងដែលចេញមកហ្នឹងគឺធ្វើឲ្យមានការឡើងកម្ដៅផែនដីអញ្ចឹងហើយបានជាសម្រាប់ប្រទេសកម្ពុជាដែលរងគ្រោះនៅបាតុភូតអេលីណូនេះមិនមែនប្រទេសកម្ពុជាតែមួយទេគឺប្រទេសនៅក្នុងតំបន់ផ្សេងៗដែលរងគ្រោះនឹងពីបញ្ហានេះហើយកន្លងទៅនេះក៏យើងមានការព្រួយបារម្ភដែរដោយសារតែកម្ពុជារបស់យើងមានព្រៃច្រើនហើយអាភិបគេហៅថាកត្តាធម្មជាតិនេះដែលធ្វើឲ្យធនធានធម្មជាតិគឺស្ងួតអញ្ចឹងវាងាយស្រួលនៅក្នុងការឆេះអញ្ចឹងហើយបានជានៅរយៈពេលដើមឆ្នាំ2019ហ្នឹងយើងបានចេញសេចក្តីណែនាំក៏ដូចជាការជូនដំណឹងទៅដល់សាធារណជនថាកុំឲ្យដុតព្រៃផ្ដេសផ្ដាសឬមួយក៏ដុតសំរាមនៅក្បែរតំបន់ការពារធម្មជាតិពីព្រោះវាងាយស្រួលនៅក្នុងការឆេះហើយបើសិនជាឆេះអាកាសធាតុស្ងួតហួតហែងអញ្ចឹងវាអាចបង្កផលប៉ះពាល់យើងមានការឆេះព្រៃនៅក្នុងពេលកន្លងទៅនៅក្នុងឱកាសស្ងួតអាកាសធាតុស្ងួតនេះមានការខូចខាតនៅតំបន់មួយចំនួនប៉ុន្តែវាជាកត្តាធម្មជាតិហើយពេលដែលភ្លៀងមកគឺវាដុះជាធម្មតាមកវិញឯងហើយគ្រាន់តែថាយើងបញ្ហាសំខាន់យើងត្រូវទប់ស្កាត់ឲ្យបានថាកុំឲ្យមានការឆេះរៀលដាលខ្លាំងដែលបង្កជាផលប៉ះពាល់អាក្រក់ទៅដល់ធនធានធម្មជាតិរបស់យើងវិធានការការពារកាលនោះគឺយើងបានឲ្យបងប្អូនជាប្រដ្ឋកុំឲ្យដុតសំរាមប្រទេសផ្ដាសកុំឲ្យដុតអាកំទេចកំទីព្រៃដែលបោសសម្អាតសម្រាប់ដាំហ្នឹងនៅលើហ្នឹងប៉ុន្តែផ្ទុយមកវិញគឺកប់កំទេចកំទីឈើទាំងអស់ហ្នឹងចូលទៅក្នុងដីទៅនៅពេលដែលរលាយគឺវានឹងធ្វើឲ្យទៅជាខ្លាយទៅជាជីសម្រាប់ជីជាតិដីនឹងវិញទេបន្ទាប់មកទៀតគឺយើងបានអំពាវនាវទៅឲ្យសហគមន៍មូលដ្ឋានក៏ដូចជាអាជ្ញាធរមូលដ្ឋានសហការគ្នាត្រៀមបើសិនបើមានអគិភ័យលើធនធានធម្មជាតិភ្លើងឆេះព្រៃគឺត្រូវតែចាត់វិធានការភ្លាមភ្លាមប្រើប្រាស់កម្លាំងរួមមធ្យោបាយរួមដើម្បីទប់ស្កាត់ទាំងអស់ហ្នឹងហើយមួយវិញទៀតយើងក៏បានត្រៀមលក្ខណៈដែរដោយសារតែស្ថានភាពនៃរដូវប្រាំងវាបន្តវែង
ធ្វើឲ្យប្រភពទឹកបានចំនួននៅក្នុងតំបន់របស់យើងតំបន់ការពារធម្មជាតិរបស់យើងហួតហែងដែលធ្វើឲ្យលំបាកសម្រាប់សត្វព្រៃរកប្រភពទឹកអញ្ចឹងគឺយើងបានត្រៀមបើសិនជាស្ថានភាពនៃរដូវប្រាំងបន្តវែងមិនមានការភ្លៀងធ្លាក់ហើយខ្វះប្រភពទឹកយើងអាចនឹងបង្កើតជាស្រះទឹកសពនិមិត្តមួយដើម្បីដាក់នៅក្នុងនឹងដើម្បីផ្ដល់ទឹកទៅឲ្យសត្វព្រៃនឹងប្រើប្រាស់ប៉ុន្តែចៃដន្យគឺសំណាងល្អគឺរដូវវស្សាបានចាប់ផ្ដើមហើយភ្លៀងកក់ខែបានធ្លាក់ចាប់ពីចុងខែមេសាមកហើយចូលមកដល់ខែឧសភាឥឡូវនេះមកដើមខែមិថុនានេះគឺយើងឃើញថាអត្រានៃភ្លៀងហ្នឹងគឺបានរាយដណ្ដប់គ្របនៅតាមតំបន់នានានៅក្នុងប្រទេសកម្ពុជាដែលបង្កើតបានជាប្រភពទឹកឲ្យពួកសត្វព្រៃនៅក្នុងហ្នឹងអាចផឹកទៅតាមអ្វីដែលខ្លួនត្រូវការដោយមិនចាំបាច់យើងបង្កើតទាំងទេប៉ុន្តែជាវិធានការគឺយើងបានត្រៀមនៅក្នុងការទប់ស្កាត់នេះហើយសូមគុំស្ដីបន្ទោសតែទៅលើរឿងបញ្ហាកាប់ព្រៃឈើជាផ្នែកមួយក៏ប៉ុន្តែយើងត្រូវមើលពីបញ្ហាជុំវិញទាំងអស់ហ្នឹងសៀងសួរថាតើមួយថ្ងៃសម្រាប់យើងដែលយើងចោទប្រកាន់ថាការឡើងកម្ដៅផែនដីការក្ដៅនឹងដោយសារតែការបាត់បង់ព្រៃឈើយើងមានបានសួរខ្លួនឯងអត់បងប្អូនជាប្រដ្ឋខ្លះដែលគាត់បង្ហាញពីសារីគុណហ្នឹងថាតើគាត់មានបានសួរខ្លួនឯងទេថាតើមួយថ្ងៃបងប្អូនបានធ្វើអ្វីខ្លះដើម្បីជួយភពផែនដីរបស់យើងឬមួយក៏មួយថ្ងៃតើយើងបានធ្វើឲ្យភពផែនដីរបស់យើងហ្នឹងហិនហោចយ៉ាងម៉េចខ្លះឧទាហរណ៍ថាចាប់តាំងពីបើកភ្ញាក់ពីដំណេករហូតមកដល់ចូលសម្រានវិញថាតើយើងបានធ្វើអីខ្លះមួយថ្ងៃតើបងប្អូនបានប្រើប្រាស់ថង់ផ្លាស្ទិកប្រមាណហើយថង់ផ្លាស្ទិកហ្នឹងយកទៅបោះចោលនៅកន្លែងណាហើយមួយថ្ងៃបងប្អូនមានបានចូលរួមដាំដើមឈើមួយដើមដើម្បីបង្កើតភាពបៃតងទេមួយថ្ងៃតើបងប្អូនមានបានញែកសម្រាមត្រឹមត្រូវទេឬមួយក៏ដាក់សម្រាមក្នុងមួយថង់ចម្រុះទាំងអស់ទាំងសារធាតុគីមីទាំងផ្លាស្ទិកទាំងសំណល់សរីរាង្គទាំងអីដាក់នៅក្នុងនឹងហើយយកទៅបោះចោលទាំងអស់នេះគឺជាផ្នែកមួយដែលចូលរួមនៅក្នុងការបំផ្លាញបរិស្ថានហើយអញ្ចឹងដើម្បីឲ្យបរិស្ថានបានល្អយើងត្រូវតែចាប់ដើមពីខ្លួនយើងចូលរួមសម្អាតបរិស្ថានចូលរួមថែរក្សាធនធានធម្មជាតិរបស់យើងជន់ល្មើសច្បាប់អនុវត្តប្រព្រឹត្តបទល្មើសគឺត្រូវប្រឈមមុខច្បាប់ក៏ប៉ុន្តែសូមកុំមើលបំណាំពួកគាត់បើសិនជាគាត់កាប់បើសិនជាយើងចាប់បានគាត់នឹងត្រូវប្រឈមមុខជាមួយនឹងទោសជាមួយនឹងច្បាប់ប៉ុន្តែបើសិនជាយើងបានចូលរួមនៅក្នុងការដាំដើមឈើវាជាមោទនភាពបុគ្គលរបស់យើងផងជាការចូលរួមនៅក្នុងការធ្វើឲ្យសង្គមរបស់យើងមានភាពបៃតងហើយមានផាសុកភាពល្អសម្រាប់ការរស់នៅផងចាពិតជាបានក្បោះក្បាយមែនទែនចាប៉ុន្តែឥឡូវយើងងាកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងការវិនិយោគវិញម្ដងយើងចេញពីក្នុងព្រៃឥឡូវយើងចូលមកដល់ការវិនិយោគយើងដឹងហើយថាក្រសួងបរិស្ថានគឺជាផ្នែកមួយក្នុងការគេហៅថាវិតម្លៃគម្រោងវិនិយោគផ្សេងៗនៅក្នុងប្រទេសកម្ពុជារបស់យើងផងដែរអញ្ចឹងអញខ្ញុំចង់ដឹងថាតើក្រសួងបរិស្ថានហ្នឹងមានការធានាយ៉ាងណាចំពោះការវិតម្លៃទៅលើគម្រោងអភិវឌ្ឍន៍ផ្សេងៗនោះធានាថាមិនប៉ះពាល់ដល់បរិស្ថានក៏ដូចជាសង្គមនៃប្រទេសកម្ពុជារបស់យើងបាទជាការពិតណាស់សម្រាប់ទូនាទីរបស់ក្រសួងបរិស្ថានគឺយើងដើរទូនាទីសំខាន់
ពីមុនមកពេលដែលគេនិយាយអំពីក្រសួងបរិស្ថានប្រហែលជាបងប្អូនមួយចំនួនគាត់ស្គាល់ក្រសួងបរិស្ថានត្រឹមតែជាក្រសួងដែលគ្រប់គ្រងទៅលើសំរាមទេក៏ប៉ុន្តែតាមពិតក្រសួងបរិស្ថាននេះគឺមានការទទួលខុសត្រូវធំធេងណាស់ឥឡូវនេះគឺតួនាទីរបស់យើងគឺក្នុងការគ្រប់គ្រងទៅលើសសរស្ដម4ទី1គឺកិច្ចគាំពារបរិស្ថានទៅលើការគ្រប់គ្រងសំណល់រឿងរាវសំរាមទី2គឺការការពារនិងអភិរក្សធនធានធម្មជាតិគឺព្រៃឈើសត្វព្រៃទី3គឺអភិរក្សជីវៈចម្រុះប្រភេទសត្វគ្រប់ប្រភេទរុក្ខជាតិគ្រប់ប្រភេទដែលយើងត្រូវការពារនិងទី4គឺការរស់នៅដោយចីរភាពការរស់នៅដោយចីរភាពនេះគឺទាមទារឲ្យយើងមានផែនការច្បាស់លាស់ហើយដោយអ្វីដែលកញ្ញាបានលើកឡើងអញ្ចឹងពាក់ព័ន្ធជាមួយនឹងគម្រោងអភិវឌ្ឍន៍ទាំងអស់គឺត្រូវតែឆ្លងកាត់ការវាយតម្លៃហេតុប៉ះពាល់បរិស្ថានក៏ប៉ុន្តែកម្រិតតូចតូចអានឹងមិនជាបញ្ហាទេពីព្រោះផលប៉ះពាល់វាមានតិចតួចបំផុតក៏ប៉ុន្តែគម្រោងដែលធំធំគឺចាំបាច់ត្រូវតែឆ្លងកាត់ការវាយតម្លៃហេតុប៉ះពាល់បរិស្ថាននិងសង្គមហើយបានជាចាំបាច់យើងត្រូវការឆ្លងកាត់ការវាយតម្លៃលើហេតុប៉ះពាល់បរិស្ថាននិងសង្គមហេតុប៉ះពាល់បរិស្ថានគឺសំដៅថាតើគម្រោងហ្នឹងពេលដែលទទួលបានសិទ្ធិនៅក្នុងការអភិវឌ្ឍហើយតើគម្រោងហ្នឹងវាប៉ះពាល់បរិស្ថានយ៉ាងម៉េចខ្លះតើតំបន់ហ្នឹងមានព្រៃឈើទេមានប្រភេទសត្វព្រៃយ៉ាងម៉េចខ្លះមានត្រីមានសារធាតុប្រើប្រាស់សារធាតុអីខ្លះហើយសំណល់ដែលខ្លួនបង្កើតមកហ្នឹងតើមានការគ្រប់គ្រងយ៉ាងម៉េចសំណល់រាវដែលចេញមកពីផលិតកម្មរបស់ខ្លួនការប្រើប្រាស់របស់ខ្លួនហ្នឹងតើត្រូវឆ្លងកាត់អ្វីខ្លះមុននឹងទម្លាក់ចូលទៅលូសាធារណៈចា៎ហើយចំណែកឯផលប៉ះពាល់សង្គមថាតើដីដែលអភិវឌ្ឍហ្នឹងមានប៉ះពាល់ទៅដល់កម្មសិទ្ធិរបស់អ្នកផ្សេងទេហើយអ្វីដែលជាសង្វាក់ផលិតកម្មរបស់ខ្លួនអាចបង្កផលប៉ះពាល់ទៅដល់សុខភាពឬមួយក៏ការរស់នៅរបស់ប្រជាពលរដ្ឋអត់អញ្ចឹងគឺក្រសួងបរិស្ថានមានតួនាទីនៅក្នុងការវាយតម្លៃទៅលើហេតុប៉ះពាល់បរិស្ថានទាំងអស់នេះដើម្បីឲ្យដឹងថាគម្រោងអភិវឌ្ឍន៍ទាំងអស់ហ្នឹងគឺមិនមានផលប៉ះពាល់ធ្ងន់ធ្ងរទៅលើបរិស្ថានធនធានធម្មជាតិទៅលើបរិយាកាសនិងមិនប៉ះពាល់ធ្ងន់ធ្ងរទៅលើប្រជាពលរដ្ឋហើយមានដំណោះស្រាយអីដើម្បីយើងកាត់បន្ថយដោះស្រាយបញ្ហាប្រឈមទាំងអស់ហ្នឹងអញ្ចឹងបានជាគម្រោងនានាទាំងអស់គឺត្រូវតែមានការវាយតម្លៃហ្នឹងដើម្បីឲ្យច្បាស់អំពីបញ្ហាហ្នឹងយើងផ្ដល់អនុសាសន៍ផ្សេងៗដើម្បីអនុវត្តទៅគឺយើងអាចគ្រប់គ្រងបានល្អនៅគម្រោងអភិវឌ្ឍន៍ហ្នឹងគឺមិនធ្វើឲ្យប្រជាពលរដ្ឋខ្មែររងគ្រោះនេះគឺនិយាយឲ្យខ្លីយ៉ាងដូចនេះហើយឥឡូវនេះគឺយើងបានសហការពីក្រុមហ៊ុនឯកជនផ្សេងៗក្រុមហ៊ុននានាដែលធ្វើការវិនិយោគហ្នឹងគឺត្រូវឆ្លងកាត់ការវាយតម្លៃហ្នឹងហើយមួយវិញទៀតគឺក្រសួងដែនដីនគររូបន័យកម្មក៏បានផ្ដល់នៅអត្ថភាពទៅដល់ក្រសួងបរិស្ថានថារាល់គម្រោងទាំងឡាយមុននឹងក្រសួងដែនដីនគររូបន័យកម្មអនុញ្ញាតគឺត្រូវតែឆ្លងកាត់ក្រសួងបរិស្ថានសិនដើម្បីពិនិត្យថាតើគម្រោងហ្នឹងវាមានផលប៉ះពាល់អីខ្លះត្រូវដោះស្រាយយ៉ាងម៉េចខ្លះពីព្រោះបញ្ហាបរិស្ថានយើងមើលទៅហាក់ដូចជាធម្មតាក៏ប៉ុន្តែវាជាផ្នែកមួយដ៏សំខាន់ដែលចូលរួមនៅក្នុងការអភិវឌ្ឍហើយធានាថាការអភិវឌ្ឍហ្នឹងគឺមាននិរន្តរភាពមានចេរភាពគឺយើងអភិវឌ្ឍក៏ប៉ុន្តែត្រូវតែមានយន្តការដើម្បីធានាថាការអភិវឌ្ឍនេះគឺបម្រើឲ្យសង្គមការអភិវឌ្ឍគឺការពារចូលរួមការពារបរិស្ថាន
ការអភិវឌ្ឍនេះគឺមិនបង្កឲ្យមានផលប៉ះពាល់ធ្ងន់ធ្ងរទៅដល់បញ្ហាបរិស្ថានទេវាជាការពិតការអភិវឌ្ឍនិងការអភិរក្សធម្មតាមនុស្សពីរនាក់ដែលធ្វើការងារទៅលើអភិរក្សម្នាក់ទៅលើការអភិវឌ្ឍម្នាក់តែងតែមានគំនិតផ្សេងគ្នាពីព្រោះអ្នកអភិរក្សគាត់តែងតែចង់ឲ្យតំបន់របស់គាត់នឹងនៅដដែលការអភិវឌ្ឍគាត់ចង់ពង្រីកដើម្បីបង្កើនកម្ពស់សេដ្ឋកិច្ចអញ្ចឹងគឺយើងធ្វើតុល្យភាពរវាងការអភិរក្សនិងការអភិវឌ្ឍយើងគិតគូរអំពីការអភិវឌ្ឍបង្កើនសេដ្ឋកិច្ចបង្កើតការងារបង្កើនប្រាក់ចំណូលជូនដល់ប្រជាពលរដ្ឋប៉ុន្តែទន្ទឹមនឹងនេះក៏យើងត្រូវគិតថាតើវាមានផលប៉ះពាល់អីខ្លះដល់បរិស្ថានអញ្ចឹងគឺការថ្លឹងថ្លែងនេះហើយដែលជាទួលនីតិរបស់ក្រសួងបរិស្ថាននៅក្នុងការផ្ដល់យោបល់ទៅឲ្យក្រុមហ៊ុនផ្ដល់យោបល់ទៅឲ្យអាជ្ញាធរផ្ដល់យោបល់ទៅឲ្យរាជរដ្ឋាភិបាលដើម្បីសម្រេចទៅលើបញ្ហាទាំងអស់នេះបាទអញ្ចឹងយើងធានាកម្រិតណាដែរថាការអភិវឌ្ឍទាំងអស់នោះមិនប៉ះពាល់ដល់បរិស្ថានរបស់យើងយើងមិនអាចនិយាយថាយើងមិនទប់ស្កាត់ 100% ទេប៉ុន្តែយើងកាត់បន្ថយឲ្យបានច្រើនបំផុតតាមដែលអាចធ្វើទៅបាននៅផលប៉ះពាល់ដែលចេញពីគម្រោងអភិវឌ្ឍនោះតាមរយៈការចងនៅកិច្ចសន្យារបស់ក្រុមហ៊ុនរបស់ពាក្យគីពពណ៌នានាដែលមានគម្រោងឲ្យគាត់អនុវត្តចំណុច1 2 3 4ទៅតាមអ្វីដែលគាត់បានសន្យាពីព្រោះយោងទៅតាមនីតិវិធីគឺគម្រោងអភិវឌ្ឍន៍មួយត្រូវឆ្លងកាត់ការវាយតម្លៃហេតុប៉ះពាល់បរិស្ថានគេមានក្រុមហ៊ុនប្រឹក្សារបស់គេនឹងរៀបចំផែនការរៀបចំរបាយការណ៍មន្ត្រីជំនាញចុះទៅពិនិត្យទៅលើបញ្ហាហ្នឹងតើមានផលប៉ះពាល់អីខ្លះផ្ដល់ជាយោបល់ដើម្បីកែប្រែបន្ទាប់ទៅយើងមានកិច្ចប្រជុំអន្តរក្រសួងដើម្បីទៅជជែកគ្នាថាពិនិត្យមើលរបាយការណ៍ទាំងអស់ហ្នឹងថាតើត្រឹមត្រូវដែរឬទេមានអ្វីខ្វះខាតទេហើយកាលណាដែលយើងចេញរបាយការណ៍វាយតម្លៃហេតុប៉ះពាល់បរិស្ថានសង្គមនិងសង្គមពេញលិញមានន័យថាវាជាកិច្ចសន្យាមួយរបស់ក្រុមហ៊ុននៅចំពោះមុខរដ្ឋាភិបាលថាខ្លួននឹងគោរពទៅតាមចំណុច1 2 3ដែលបានកំណត់នៅក្នុងរបាយការណ៍ហ្នឹងហើយបើសិនជាពេលដែលអនុវត្តមានបញ្ហាកើតឡើងដែលខុសពីអនុសាសន៍ឬមួយក៏ការសន្យានៅក្នុងរបាយការណ៍ពួកគាត់ត្រូវប្រឈមមុខជាមួយនឹងការផាកពិន័យផាកពិន័យមានជាប្រាក់ឬក៏ស្នើសុំដក license អាជ្ញាប័ណ្ណមិនអោយបន្តទៀតពីព្រោះបើសិនជាប៉ះពាល់ធ្ងន់ធ្ងរទៅដល់បរិស្ថានទៅដល់សង្គមដោយមិនគោរពទៅតាមអ្វីដែលជាការសន្យារបស់ខ្លួនបាទចា៎មើលទៅខាងក្រសួងពិតជាមានកិច្ចការងារជាច្រើនក្នុងការរៀបចំចាត់ចែងបញ្ហាបរិស្ថានក្នុងប្រទេសរបស់យើងប៉ុន្តែជាមួយគ្នានេះយើងក៏សង្កេតឃើញដែរមានក្រុមអង្គការសង្គមស៊ីវិលមួយចំនួនឃើញមានការលើកឡើងពាក់ព័ន្ធទៅនឹងចន្លោះខ្វះខាតរបស់ក្រសួងដូចជាការកាប់បំផ្លាញព្រៃឈើការបង្ហូរទឹកស្អុយចូលទៅក្នុងទឹកទន្លេឬមួយក៏ទឹកសមុទ្រជាដើមទាំងអស់នេះតើលោកមានការឆ្លើយតបយ៉ាងណាទៅកាន់ក្រុមអង្គការសង្គមស៊ីវិលមួយចំនួននោះចា៎តាមពិតយើងដោយអ្វីដែលយើងកត់សម្គាល់អញ្ចឹងសូម្បីតែបុគ្គលម្នាក់អង្គការសង្គមស៊ីវិលដែលគាត់រិះគន់ហ្នឹងក៏គាត់មិនធ្វើដោយឥតល្អឥតខ្ចោះដែរចា៎កិច្ចការងាររបស់គាត់មិនល្អឥតខ្ចោះទេរដ្ឋាភិបាលក៏ដូចគ្នាដែរយើងធ្វើក៏ប៉ុន្តែក៏មិនល្អឥតខ្ចោះដែរយើងធ្វើបានអញ្ចឹងគួរតែទទួលស្គាល់នៅអ្វីដែលជាកិច្ចខិតខំប្រឹងប្រែងរបស់យើងពីព្រោះយើងអរគុណចំពោះអង្គការសង្គមស៊ីវិលមួយចំនួនដែលធ្វើការរិះគន់ដើម្បីស្ថាបនាក៏ប៉ុន្តែអង្គការសង្គមស៊ីវិលមួយចំនួនដែលមាននិន្នាការនយោបាយនៅពីខាងក្រោយពួកគាត់រិះគន់មិនមែនដើម្បីស្ថាបនាទេក៏ប៉ុន្តែការរិះគន់របស់គាត់គឺដើម្បីបន្តបង្អាប់ដើម្បីជន់ពលិច
ដើម្បីបំរើនៅគោលនយោបាយអ្វីមួយនៅពីក្រោយខ្នងរបស់ពួកគាត់អញ្ចឹងគឺការពេលខ្លះគឺពួកគាត់មិនបានចូលរួមដោយស្មោះត្រង់នៅក្នុងការរិះគន់យើងចាំបាច់គឺត្រូវទទួលស្គាល់ការពិតទទួលស្គាល់ថាតើរដ្ឋាភិបាលធ្វើបានអីខ្លះយើងនៅខ្វះចន្លោះអ្វីខ្លះអញ្ចឹងសូមរិះគន់បំពេញបន្ថែមជាជាងការរិះគន់ដើម្បីបន្តបង្អាប់ឬមួយក៏ជន់ប្រលិចអាហ្នឹងគឺរដ្ឋាភិបាលរក្សាសិទ្ធិនៅក្នុងការការពារនៅសមិទ្ធផលរបស់ខ្លួនការពារនៅកិច្ចកិច្ចខំប្រឹងប្រែងរបស់ខ្លួនតាមរយៈការបកស្រាយការឆ្លើយតបពីព្រោះមិនមែនអង្គការសង្គមស៊ីវិលដែលធ្លាប់តែលើកឡើងពីបញ្ហារឿងបទល្មើសធនធានធម្មជាតិការគ្រប់គ្រងសំណល់រឿងរាវខ្វះចន្លោះរបស់យើងទេប៉ុន្តែគាត់ចាត់ទុកថាពួកគាត់ជាអ្នកស្នេហាជាតិយើងខ្ញុំរាជរដ្ឋាភិបាលកម្ពុជាមន្ត្រីរាជរដ្ឋាភិបាលកម្ពុជាក៏ជាអ្នកដែលស្នេហាជាតិដែរគឺមិនមែនតែស្នេហាជាតិរបស់អស់លោកទេតែម្នាក់ឯងទេគឺយើងខ្ញុំក៏ស្នេហាជាតិបានជាយើងខ្ញុំខិតខំប្រឹងប្រែងនៅក្នុងការបំពេញការងារទាំងយប់ទាំងថ្ងៃហើយយើងខិតខំក្នុងការការពារហើយបើសិនជាស្រឡាញ់ប្រទេសសូមឲ្យចូលរួមទាំងអស់គ្នានៅក្នុងស្មារតីមួយគឺការទទួលខុសត្រូវរួមគ្នាហើយការរិះគន់ដែលប្រកបដោយសីលធម៌និងប្រកបដោយការស្ថាបនាមិនមែនជារិះគន់បែបជន់ពលិចឬមួយក៏បំផ្លាញដែលបំរើឲ្យនិន្នាការនយោបាយណាមួយនោះទេបាទចា៎ដូច្នេះនៅក្នុងឱកាសទិវាបរិស្ថានជាតិក៏ដូចជាទិវាបរិស្ថានពិភពលោកនេះតើលោកមានចក្ខុវិស័យយ៉ាងណាដែរជាពិសេសក្រសួងផ្ទាល់មានចក្ខុវិស័យយ៉ាងណាដែរក្នុងការការពារធនធានធម្មជាតិនៅក្នុងប្រទេសកម្ពុជារបស់យើងអ្វីដែលយើងបានធ្វើអ្វីដែលយើងប្ររពទាំងធ្វើការងារប្រចាំថ្ងៃរបស់យើងនៅក្នុងផែនការដែលយើងមាននៅក្នុងដៃក៏ដូចជាការប្ររពនៅព្រឹត្តិការណ៍ផ្សេងៗដូចជាព្រឹត្តិការណ៍ជាទិវាជាតិបរិស្ថានទិវាបរិស្ថានពិភពលោក5មិថុនានេះគឺយើងក្នុងគោលដៅមួយគឺធ្វើម៉េចឲ្យប្រជាពលរដ្ឋយល់ដឹងឲ្យបងប្អូនប្រជាពលរដ្ឋចូលរួមហើយធ្វើម៉េចឲ្យការអនុវត្តច្បាប់របស់យើងមានប្រសិទ្ធភាពកាន់តែខ្លាំងឡើងហើយយើងលុបបំបាត់នៅអំពើអសកម្មផ្សេងៗចូលរួមទាំងអស់គ្នានៅក្នុងការកសាងជាតិរបស់យើងហើយគោលដៅនឹងចាក់ខុសវិស័យរបស់រាជរដ្ឋាភិបាលក៏ដូចជាក្រសួងបរិស្ថានគឺយើងត្រូវធ្វើម៉េចការពារឲ្យបាននៅធនធានធម្មជាតិរបស់យើងគុណភាពបរិស្ថានត្រូវបានធានានិរន្តរភាពបរិស្ថានត្រូវបានធានាហើយគោលដៅរបស់យើងនៅឆ្នាំ2023គឺត្រូវធ្វើម៉េចនិរន្តរភាពនិងគុណភាពបរិស្ថានត្រូវបានធានាឆ្នាំ2050ដែលប្រទេសកម្ពុជារបស់យើងនឹងក្លាយទៅជាប្រទេសដែលមានចំណូលខ្ពស់គឺយើងចង់ដណ្ដើមមកវិញនៅគេឈ្មោះរបស់កម្ពុជារបស់យើងដើម្បីឆ្លើយតបទៅនឹងបំណងដ៏ពិសិដ្ឋរបស់ប្រជាជនកម្ពុជាបំណងដ៏ពិសិដ្ឋរបស់ប្រជាជនកម្ពុជាគឺរស់នៅក្នុងសុខសន្តិភាពការអភិវឌ្ឍហើយនឹងមានផាសុកភាពនិងមានបរិស្ថានល្អស្អាតបាទចាចុះជាចុងក្រោយវិញតើលោកមានសារអ្វីទៅនិយាយទៅកាន់ប្រជាពលរដ្ឋរបស់យើងនៅក្នុងឱកាសថ្ងៃទី5មិថុនាទិវាបរិស្ថានជាតិក៏ដូចជាពិភពលោកនេះចាបាទសម្រាប់ថ្ងៃទី5ខែមិថុនាជាទិវាបរិស្ថានជាតិនិងទិវាបរិស្ថានពិភពលោកនេះគឺសូមបងប្អូនប្រជាពលរដ្ឋចូលរួមទាំងអស់គ្នានៅក្នុងការសម្អាតអនាម័យបរិស្ថានហើយចូលរួមនៅក្នុងការការពារធនធានធម្មជាតិ
ហើយធ្វើយ៉ាងម៉េចគឺគ្រប់គ្រងសម្រាមដែលបងប្អូនបង្កើតឡើងនឹងជារៀងរាល់ថ្ងៃឲ្យបានល្អនេះគឺជាការធ្វើបុណ្យទៅឲ្យផែនដីរបស់យើងជាការចូលរួមសម្អាតអនាម័យបរិស្ថានរបស់យើងក៏ដូចជាការពារទប់ស្កាត់នៅមេរោគចង្រៃដែលយាយីទៅលើសុខភាពយើងពីព្រោះកាលណាដែលយើងមិនអាចគ្រប់គ្រងសម្រាមបានល្អទេអនាម័យបរិស្ថាននៅជុំវិញខ្លួនយើងមិនល្អមិនស្អាតទេវាបង្កើតជាមេរោគជាជំងឺមេរោគដែលងាយនៅក្នុងការចម្លងទៅដល់បងប្អូនដែលធ្វើឲ្យសុខភាពរបស់បងប្អូនមានបញ្ហាចំណាយលុយច្រើនហើយធ្វើឲ្យខាតបងពេលវេលានិងខូចសុខភាពអញ្ចឹងបើសិនជាបរិស្ថាននៅជុំវិញខ្លួនយើងស្អាតបងប្អូនសុខរីករាយបងប្អូនអត់ចាំបាច់ចំណាយថវិកាទៅព្យាបាលជំងឺទេគ្រាន់តែហូបអាហារឲ្យបានមានសុខភាពហាត់ប្រាណឲ្យបានទៀងទាត់នោះបងប្អូនជីវរតនឹងមានសុខភាពល្អបាទចាចាសសូមអរគុណច្រើនលោកនេះភេត្រាសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការបញ្យល់ប្រាប់ប្រជាពលរដ្ឋរបស់យើងពីគោលនយោបាយផ្សេងផ្សេងពាក់ព័ន្ធទៅនឹងក្រសួងបរិស្ថានក្នុងឱកាសថ្ងៃទី5មិថុនាទិវាបរិស្ថានជាតិក៏ដូចជាពិភពលោកផងដែរហើយអ្នកខ្ញុំក៏សូមអរគុណសម្រាប់ទស្សនិកជនទាំងអស់ដែលចំណាយពេលវេលាក្នុងការតាមដានទស្សនានៃកិច្ចសម្ភាសន៍របស់នាងខ្ញុំនៅក្នុងពេលនេះនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា